និយាយចូលសួស្តីប្រិយមាតាលាយទៅជាទាំងឆ្ងាយទៅថ្មីទាំងចាអាមេថានេះត្រឡប់មកទៀតហើយណាហើយ admin មកសម្រាយជាបន្តក្នុងរឿងភាររបស់យើងទៀតដូចនេះហើយដើម្បីជាការជួយដល់ចិត្ត admin សូមអ្នកទាំងអស់គ្នា Subscribe ឲ្យ admin ម្នាក់មួយផងណាហើយក៏កុំភ្លេចជួយ like ជួយ share ផងហើយបើសិនជានៅសក់សក់មានលោកពាណិជ្ជកម្មអីមកលលើវីដេអូរបស់ admin នោះអ្នកទាំងអស់គ្នាជួយមើលដល់ចប់ហើយក៏កុំចិត្ត skip ផងណាអរគុណច្រើនបង Fan On Fan ទាំងអស់គ្នាអូខេអញ្ចឹងលើកនេះយើងវិលមកចុះស្អីរឿងរបស់យើងតែម្ដងតើការ okay ហើយធ្វើបើយកយ៉ាងនេះក៏បានក៏ច័ន្ទគីហ្នឹងបានសួរបច្ចៈសួរប៊ីនថាសួរប៊ីនណាតើពិតមែនអត់សួរប៊ីននេះអ្នកបានត្រាំតែងល់ក្បាលតែបណ្ណោះហើយຢ່າជន់ឯនេះវិញក៏បាននិយាយទៀតថាខ្ញុំឮថាអ្នកទាំងពីរគឺជា best friend ជាមួយគ្នាមាន best friend ជាមនុស្សប្រុសអញ្ចឹងតើខ្ញុំដូចជាអសូវស្រួលចិត្តសាព្រ្លៀមណឹងដែរសង្សាររបស់ច័ន្ទគីក៏បានចេញតាមរកគេដល់រៀនហានឹងដែរដល់អញ្ចឹងហើយជន់ឲ្យនឹងស៊ូប៊ីនក៏បាននាំគ្នាដើរទៅកាក្នុងផ្ទះវិញទៅរីអាយសង្សាររបស់ច័ន្ទគី ពីជីវិតទេច័ន្ទគីអៃនឹងគ្មៀថ្ងៃមានសងសាដល់គេឡើយអឺញ៉ៃចេងមកហ្នឹងបានន័យថាពីរអ្នកហ្នឹងក៏ជាអ្វីជាមួយគ្នាសាមានតែថាជាសងសាជាមួយគ្នាអន្តាប៉ុន្តែសុប៊ីនេះមិនបានដឹងពីរឿងហ្នឹងឡើយហើយបន្តពីនោះទៀតមកយ៉ាជុនក៏បានជូនសុប៊ីនតរាប់ទៅផ្ទះវិញតែនៅកំឡុងពេលនោះច័ន្ទគីក៏បានទូរស័ព្ទមកសុប៊ីនដល់អ៊ីចឹងទៅយ៉ាជុនក៏បានយកទូរស័ព្ទហ្នឹងមកជិះបិទផ្លែតែម្ដងគេធ្វើបែបនេះហ្នឹងគឺក្នុងនាមជាសងសាម្នាក់ហើយគេក៏បាននិយាយទៀតថាសោះច្បងទៅខ្វល់អីជាមួយនឹងមនុស្សដែលធ្វើឲ្យសោះច្បងជាចាំចឹងនោះរួយហើយគេក៏បានប្រាប់សុប៊ីនកុំឲ្យសុប៊ីនហ្នឹងលើក បងច័ន្ទគីតើឯសតើតើច័ន្ទគីនឹងណាសុំតោះស៊ូប៊ីនសានតើតែថាបើសិនជាជ្រលកទូរស័ព្ទទៅហើយណាគុំទៅជួបច័ន្ទគីអីសោះបើសិនជាគ្មានការអនុញ្ញាតពីគេហ៎ស៊ូប៊ីនឹងក៏បានសួរថាចុះបើសិនជាដើរដើរទៅបានជួបគ្នាអ៎ស្រាប់តាយាវជូនឹងណាបាយជាឲ្យស៊ូប៊ីនឹងតែឲ្យសភាពរបស់ស៊ូយ៉នអីណានិយាយទៅក៏ផ្លែងហ្មងណាមកលហើយពួកគេតាំងពីនេះណាក៏បានសប្បាយជាមួយគ្នាមកពេលអញ្ចឹងទៅហើយបើថានិយាយពីស៊ូយ៉នអញ្ចឹងទៅ ថ្ងៃដល់អីស៊ូយ៉នថ្ងៃហ្នឹងគាត់បានធ្វើការនៅទីនេះផងដោយស៊ូយ៉នហ្នឹងក៏ពឹងតាគេគិតស្អីមិនដឹងទេនៅក្នុងផ្ទះរបស់គេឯណោះលុះនៅប្រាប់បន្តទៀតមកក៏មានមិត្តរបស់ស៊ូយ៉នម្នាក់កាលពីឆ្នាំមុនហ្នឹងមករយៈតស៊ូយ៉នផ្លាយតែម្ដងមិនត្រឹមតប៉ុណ្ណឹងទេថែមតចង់ពួរគេហ្នឹងឯងទៅធ្វើការក្រៅម៉ោងជាមួយគ្នាអីណាទៀតណោះហើយសំខាន់ការងារនៅទីនេះក៏ផ្ដាល់កលេសឆ្នាំនឹងឲ្យទៀតលុះដល់ពេលដែលស៊ូយ៉នបានសម្ភារជាប់ហើយអ្នកសម្ភារការងារហ្នឹងក៏សាប់ បងហើយព្រោះតែគេគិតថាទាំងអស់នេះគឺច្បាស់ជាស្នាដៃរបស់យងរ៉ានហ្នឹងឯងគេក៏សុខចិត្តតែធ្វើការងារផ្សេងចម្រូងច្រូងអញ្ចឹងវិញទៅយងរ៉ានវិញបែរប្រាថ្នាដងរឿងហើយនាងក៏បានមករឿងគេដល់កន្លែងធ្វើការតែម្ដងនាងខំរកការងារល្អការងារស្រួលឲ្យធ្វើតែឲ្យប៉ុន្តែបែរជាមិនទទួលទៅវិញហើយសុយនណាគេលក្ខណៈថាគេមិនចង់ចិភាកកូនឯណាគេសោះហ្មងគេក៏បាននិយាយថាខ្ញុំអត់ទទួលការងារនោះគឺព្រោះតែយងរ៉ានហ្នឹងឯង CEO ម្នាក់នោះបានក្រៅទៅលើឯងអញ្ចឹងហើយ បន្ទោកាងាររបស់គេទៀតទៅលុះនៅព្រឹកបន្តមកទៀតយើងឃើញប្អូនស៊ូយ៉ុនហ្នឹងបានមករបងប្រុសរបស់គេដល់សាលារៀនតែម្ដងហើយតួនបានមកដល់ទីនេះគេក៏បានដើរមើលនេះមើលនោះសិនតែអញ្ចឹងណាព្រោះតែនៅសាលានេះធំក៏ធំហើយតែសភាពហ្នឹងក៏ស្អាតប្លាយទៀតដល់ពេលដើរដើរទៅស្កាត់តែចំពោះផ្នែកទៅលើនារីស្រស់ស្អាតម្នាក់ដែរនារីម្នាក់នោះហ្នឹងគឺជានារីសិស្សក َه ហំនឹងឯងពេលហ្នឹងចំពោះទាំងស្នែចំពោះទាំងជើងទៀតដែរនៅក្នុង ដោះអើក្រៅនឹងចែងអីណាដើម្បីក៏មកឲ្យដូចគ្នាអីចឹងណាឃើញចឹងទៅយាយយុនក៏បានដឹកដងបបងខ្លាចដូចខ្ញុំណាស់មិនក៏មិនដកការនឹងចែងទៀតទៅរួយហើយចង់ស៊ូយុននឹងដើរទៅណាក៏គេដើរទៅតាមទៀតហើយអញ្ចឹងហើយនៅថ្ងៃនេះគេក៏បានស្បងស៊ូយុនឡមមហើយពេលនឹងហើយដែលនារីសក្កោះម្នាក់នេះតែបតែបានដឹងថាស៊ូយុននឹងរៀននៅសាលាជាមួយនាងដែរសោះហ្នឹងខំតែតាមរស់ដល់ម៉ាខ្លែងធ្វើការតាំងពីមនៅទីនេះសោះហើយបន្តពីនោះទៀតមកប្រែបងស៊ូយុនបានដឹងថាបងរបស់ខ្លួននោះមានមិត្តអីចឹងគេសឹងតែមិនជឿនឹងភ្នែកទេហើយអ្វីដែលសំខាន់នោះប្អូនស៊ូយុនហើយនឹងយ៉ាងជឿ នឹងងាយពីថាចរិតឡើងត្រូវគ្នាមែនតែនស្របតែពណ៌សក់ហ្នឹងគេដូចគ្នាទៀតរួយហើយពួកគេទាំងបីនេះក៏បាននាំគ្នាជិះទៅរកកលញ្ញាបាយថ្ងៃជាមួយគ្នាទៅនៅថ្ងៃនេះដែរសុយយ៉នហ្នឹងសុំជាអ្នកប៉ែទៅចោះព្រោះអីគេមានអាយុច្រើនជាងគេយាវជូនណែណេះបានសុយយ៉នប៉ែម្ដងអញ្ចឹងគេនិយាយពីថារំភើបមែនតែនព្រោះអីគេនេះគឺជាលឹកទី1ឲ្យសម្រាប់គេហើយលឿពីនេះទៅទៀតពេលតែគេបានឃើញតង្វើរបស់សុយយ៉នធ្វើដាក់បងអូនគេអញ្ចឹងទៅគេពិតជានឹង បងស៊ូយ៉នហ្នឹងក៏បានផ្ដាមយ៉ាវជុនកុំអោយយ៉ាវជុនហ្នឹងណាបោះបងបោះរបស់គេអាយសោះបងរបស់គេក៏អាយអាណែខ្លាំងណាផ្ដាមផ្ញារួយហើយទៅគេត្រាប់ទៅកន្លែងរបស់គេវិញហើយបន្ទាប់ពីនោះទៀតមកក្រុមរបស់ស៊ូយ៉នណាត្រូវមកធ្វើអាស័យមិនរួមគ្នាប៉ុន្តែពេលហ្នឹងណាស៊ូប៊ីនេះមិនបានមកឡើយដោយសារតែជាប់រវល់រួយមកពេលដែលស៊ូយ៉នបានទទួលការងារពីហេជីហើយស្អាប់តែគេអត់ព្រមទទួលយកការងារហ្នឹងឡើយដោយសារតែគេបានមើលដឹងថាឯកសារទាំងអស់ហ្នឹងគឺក ហើយសិស្សច្បង២នាក់នេះហ្នឹងក៏បានយកប្រាប់នៅជាមួយទៀតដែរប៉ុន្តែຢ່າយកទៅនៅវិញគេសម្រាប់ចិត្តនៅជាមួយសុយុនដល់អញ្ចឹងតើសុយុនក៏បាននិយាយថាការងារនៅសាលទាំងປະមាណទុកឲ្យខ្ញុំហើយនឹងសុបិនជាអ្នកធ្វើតើចុះឯងរៀននៅឆ្នាំទី1ទេអញ្ចឹងហើយខ្ញុំមិនសូវជារំពឹងទៅលើឯងប៉ុន្មានទេនិយាយចេងមកហាក់ដូចជាមិនងាយទៅការចា៎ជន់តែម្ដងអញ្ចឹងតើចា៎ជន់ក៏និយាយថាខ្ញុំអាយធ្វើការងារបានល្អដែរតាឥឡូវទុកឲ្យខ្ញុំជាអ្នករកអឯកសារពីក្រុមរបស់មីជាទៅចុះ ទៅហើយក៏ទៅទទួលបានឯកសារពីក្រមហ៊ុនហ្នឹងអ៊ីចឹងណាតោះបីជាអញ្ចឹងក៏ដោយគេអត់ដាច់ចាត់ហ៊ានទូរស័ព្ទទៅប៉ាគេទេគេក៏បានជាទូរស័ព្ទទៅលេខារបស់ប៉ាគេជំនួសវិញហើយចៃដនអីស្របពេលហ្នឹងណាប៉ាយាយយុនក៏បានមកលឺសូលេខារបស់ខ្លួននាយត្រុស័ព្ទលឺថាកូនចង់បានឯកសារអីអ៊ីចឹងទៅគាត់ក៏ឲ្យផ្លេតហ្មងណាពេលហ្នឹងណាក៏ស្មានតែថាជាកូនច្បងរបស់គាត់តើប៉ុន្តែគ្រាន់តែដឹងថាម្នាក់នោះគឺជាកូនប្អូនរបស់គាត់គាត់ស្អិតតែ បានចូលនៅក្នុងការប្រកួតប្រឡងទិស័យអត្តបតលេខារបស់ Professor Song ពេលបានដល់ព័ត៌មាននឹងហើយនាងក៏បានទរស័ព្ទទៅជួយអបអសាតៅឲ្យស៊ូប៊ីនបន្ថែមដែរត្រាប់តាមានបរិយាម្នាក់ដែលបានមកជួយការងារនៅទីនេះដែរហ្នឹងណាបាទជានាយកថាស៊ូប៊ីនធ្វើបានល្អអញ្ចឹងគាត់តែអរគុណគេទៅព្រោះអីគេគឺច្នាក់អយុបលចរិតចេញមកដូចជាយោមុខយោមាត់ហ្មងហើយមិនត្រឹមតែប៉ុណ្្នឹងទេពេលដែល Professor Song បានចូលមកកានទីនេះលេខាខំនិយាយអួតពីរឿងស៊ូប៊ីនហ្នឹងតែឲ្យ Professor បានស្ដាប់ស្រ ញោមគឺជាអ្នកណែនាំនាងតាមរយៈការស្រាវជ្រាវរបស់ Professor Song ហ្នឹងឯងដែលពាកសម្ដីទាំងអស់នេះហ្នឹងការតែធ្វើឲ្យ Professor Song ហ្នឹងມັນពេញជាសុបិនលឺដើមតែឆ្ងល់ដល់ឡាយអពិហ្នឹងមកពីកលៀតណានេះចេញមកដូចត្រងគូឲ្យចង់ធាក់មួយជើងពីរជើងលេងហ្មងសាច់រឿងក៏បានកាត់មកពេលល្ងាចពេលដែលសុយុនកម្ពុជាតែធ្វើការនោះសោះច្បោះពីរបីអ្នកនេះក៏បាននាំគ្នាចូលមកកោហើយពេលដែលមកដល់ហ្នឹងមកតលែករបស់ពួកហ្នឹងឲ្យបាយពេញហ្នឹងតែម្ដងនិយាយទៅចរ ទេផងកុំចាំមកខាងដាក់បាត់នេះឲ្យសោះហាយ៉ងរានហ្នឹងមិនមែនជានារីតន់ខ ساوي ទេណាប្រាប់ឲ្យដឹងទុកមុនហើយយ៉ងរានមកទីនេះហ្នឹងក៏មានគ្នាគ្នារបស់នាងផ្សេងទៀតមកជាមួយដែរហើយសាច់រឿងក៏បានកាត់មកពីរឿងយ៉ងមកដល់ផ្ទះវិញនៅយប់នេះគេបានដឹងរឿងមួយដែលប្អូនរបស់គេហ្នឹងបាននិរការប្រយោជន៍ឲ្យរួយហើយក៏យកនិរការហ្នឹងទៅលុយតែម្ដងខាន់តើបានដឹងភលាមគេក៏បានរត់មួយយោជន៍ទាំងយប់គេបានប្រាប់ថាឥឡូវហ្នឹងគេអត់មានលុយសងទេប៉ុន្តែតែ គឺព្រោះតែគេចង់បានក្តីស្លាញ់ពីអ្នកដតីមោព្រោះតែគេខ្វះភាពកក់ក្តៅខ្វះក្តីស្រឡាញ់រួយហើយយាយជុនក៏បានប្រាប់ឱ្យស៊ូយ៉ុនហ្នឹងទៅទូការជួយបកគេទៅប៉ុន្តែស៊ូយ៉ុនហ្នឹងហាក់ដូចជាពិបាកធ្វើមងហើយនៅយប់នេះដែរយើងបានឃើញចាន់គីហ្នឹងមកតាមស៊ូបៀនពេលដែលនាងចេញពីសាលារៀនមកហ្នឹងគឺចង់មកលួងគេឱ្យអ៊ីចឹងហ្នឹងណារួយហើយគេក៏បានសួរថាតើឯងពិតជាតេតងយាយជុនមែនក៏អីនេះអត់តេតងគ្នាទេត្រូវអត់អូយទៅយើងដឹងហើយទៅតែឯងមិនតេតងទេមានអីស៊ូបៀនក៏បានសួរវិញហើយម៉េចចោមនុស្សដូចជាយើងហ្នឹងមានសំណាងអត់បានមែនថាមកលួងគេបានខឹងតើ មានឯណាសុបៀននឹងកាន់តែខឹងលើសដើមមឡាហើយច័ន្ទគីក៏បាននិយាយថាអាការយើងមានសងសាពួកយើងនៅតែជាមួយគ្នាតរ៉ែតាហើយថាម៉េចបានឲ្យឲ្យមួយនោះមកបំផ្លាញទំនាក់ទំនងពួកយើងអញ្ចឹងសុបៀនក៏បាននិយាយយ៉ាងលឿនក៏មកហៅសងសាយើងអញ្ចឹងណាដូច្នេះហើយច័ន្ទគីក៏និយាយថាឯងកុំជឿគេថ្ងៃនំគេដើរតែយើងនំស្រីមកទេគឺយើងឆ្នះប្រាក់គេតែផ្ដាល់មនុស្សដូចគេគឺមិនល្អឡើយសម្រាប់ឯងទៅបើជាអញ្ចឹងក៏ដហើយសុបៀនក៏និយាយថាឯងដឹងតែគេខ្លះពីជនយើងមិន ហើយគេក៏បានកើថាសុប៊ីណាស់ពិតជាលែងមែនតើជំនងយ៉ាជូននោះមែនហើយសុប៊ីណែណែបន្ទាប់ពីបានជួបជំនងច័ន្ទគីរួយហើយនាងក៏បានចង់សុំជួយនាយគ្នាជំនងយ៉ាជូនបានដឹងរឿងម្ដងហើយពេលដែលជួបគ្នាហ្នឹងនាងក៏បានសួរត្រង់ត្រង់ថាថ្ងៃដែរជួនអាយខ្ញុំទៅផ្ទះច័ន្ទគីហ្នឹងជួនអាយដឹងថាសងសាច័ន្ទគីមកផ្ទះគ្នានៅថ្ងៃនោះមែនអត់ជួនអាយអាចបានធ្វើអញ្ចឹងទេត្រូវទេតាមពិតទៅខ្ញុំចេះតែឆ្ងល់បើសិនជាជួនអាយហ្នឹងពិតជាធ្វើដោយចេត ថៃបានធ្វើអីចឹងយាយយុនក៏បានឆ្លើយខ្ញុំចង់បានចាប់ដំណេកដំណឹងនោះអីបងវាប្រវះអះដែលបងបតអត់ជិតជាមួយគេលហូតហើយនេះគឺជាវិធីសាស្រ្តដែលលឿនទោះបីជាអញ្ចឹងក៏ដោយស៊ូប៊ីនហ្នឹងបានខំបាត់ទៅហើយនាងក៏បានសួរថាសบายមែនម៉េចក៏ខ្ញុំយំអញ្ចឹងហើយការដែលនិយាយថាឲ្យខ្ញុំប្រាស្រ័យចន់ឯងនោះញ៉ៃចែងពីចិត្តអត់យាយយុនក៏បានតបថាខ្ញុំបានធ្វើអីសិស្សច្បងជឺចាំអញ្ចឹងហើយវាត្រូវហើយដែលសិស្សច្បងបានធ្វើអីពីខ្ញុំហ៎ស៊ូប៊ីនក៏បាននិយាយវិញមកនឹងក្រោយខ្ញុំគង់តែជឺចាំតរ៉ៃលេខ្ញុំអត់មានគម្រិតចង់បដិទុះចន់ឯងឡើយតែខ្ញុំពិតជាខ្លាចចន់ឯងខ្លាំង ខ្ញុំក៏ថាពួកយើងមិនអាចខ្លៃទៅជុំជាមួយគ្នាទៀតបានទេពួកយើងត្រឹមតែជាអ្នករួមការងារជាមួយគ្នាតែប៉ុណ្ណោះរួយហើយស៊ូមានក៏បានចេញពីទីនេះបាត់ទៅយាវចូលណាស់រៀងសែដែរហ្នឹងព្រោះគេបាត់ជាស្រឡាញ់ស៊ូមានបាត់បាត់ដល់ពេលដែលមានអ្នកទូរសាពគេមកបពួរចូលក្លឹបអីអញ្ចឹងទៅគេក៏ចេះទៅទៅអញ្ចឹងណាលក្ខណៈថាទៅរំសាយអារម្មណ៍ហើយពេលដែលគេចេញមកពីក្លឹបបីនោះគេក៏បានទូរសាពទៅសុំយោបល់ពីស៊ូយ៉នបានតែកសោះច្បងខ្ញុំធ្វើឯងមនុស្សម្នាក់ឈឺចាក់ខ្ញុំចង់ដឹងថាតា កាន់កឡៃអបីទាំងអស់បន្ទាប់ពីបានទៅដល់យោបល់នឹងហើយយាវជូននោះក៏បានរត់ទៅស៊ូបៀនដល់កន្លែងស្នាក់នៅទាំងយប់ពេលដែលមកដល់ហ្នឹងក៏បានស្រែកហៅឡើងលើលឺទៀតពេលហ្នឹងគេស្រែកហៅថាសើសច្បងសើសច្បងដល់អញ្ចឹងតើយ៉ងរានឲ្យនឹងសើសសក្តកំហំនេះស្មានតែថាមករកពួកគេហ្នឹងតាស៊ូបៀននៅនេះវិញអាចមកអត់មកទេនេះក៏បានរត់ចុះទៅខាងក្រៅយ៉ាងលឿនតែនាងបាននាំយាវជូនហ្នឹងទៅនាយគ្នានៅកន្លែងស្ងាត់បន្តិចដើម្បីកុំឲ្យរំខានគេ ចាំជាមួយនឹងការរបស់សិស្សច្បងណាវាហាក់ដូចជាបានឃើញខ្ញុំខ្លួនឯងអញ្ចឹងខ្ញុំចង់ឃើញថាបងណាពិតជាមិនអាចជោគជ័យទេទោះបីជាបងព្យាយាមក៏ដោយខ្ញុំមិនអាចគ្រប់ប្រុងអារម្មណ៍ខ្លួនឯងបានឡើយដល់ពេលដែលខ្ញុំបានឃើញទឹកភ្នែករបស់សិស្សច្បងតើខ្ញុំយល់ថាអ្វីដែលខ្ញុំបានធ្វើហ្នឹងគឺវាខុសបាត់ទៅហើយបើសិនជាមនុស្សស្រីដែលខ្ញុំចូលចិត្តឈឺចាប់ណាវាក៏ធ្វើឲ្យខ្ញុំឈឺចាប់ដូចគ្នាខ្ញុំទៅតែបានយល់អារម្មណ៍នឹងឯងហើយខ្ញុំមិនពិតជាសុំតោះសិស្សច្បងមែនតើណាខ្ញុំសុំតោះចេញពីចិត្តរៀបរយ បងនិយាយគេខំធ្វើការផងខំរៀនផងអញ្ចឹងទៅហើយណាមួយក៏មិនសើបានញ៉ាំអីទៀតឥឡូវនេះសឡាក់1 0បែរមកយាយជុនវិញគេសម័យចិត្តណាស់ដែលគេបាននិយាយពីក្នុងចិត្តអស់បែបនេះអញ្ចឹងទៅគេក៏ចង់ទរស័ព្ទទៅអគ្គនិសិធិយុនបានតែតែពេលនឹងហើយដែលគេបានដឹងថាពេលនេះគឺសុយុនក៏ពុះតែនៅក្នុងមន្ទីរប៉ែនបែបនេះហើយយាយជុនក៏បានចេញមកមើលសុយុនយ៉ាងលឿនលុះបានមួយសន្ទុះទៀតមកពេលដែលសុយុនបានដើរខ្លួនមកໄວនោះគេអំណឹកស្មានថា ហឹមបងអែងអាចស្ដាប់ខ្ញុំទេខ្ញុំនឹងទូរសាស្ត្រប្រាប់ប្អូននូវមាតរបស់បងអែងហើយតោះតែនិយាយចឹងបានស៊ូយុននឹងព្រមនៅស្ងៀមរួយហើយគេក៏បាននិយាយថាយើងជាពេលអាយលហូតយើងអត់ដឹងថាត្រូវសងអែងម៉េចអស់ឡើយយ៉ាជុនក៏បានសួរបងអែងធ្វើតែសងខ្ញុំចឹងហ្មងហើយហេតុអីបានជាបងអែងខឹងខ្ញុំលហូនចឹងអាចទៅពេលបានឃើញមុខខ្ញុំស៊ូយុនក៏បានប្រាប់ថាព្រោះតែជីវិតរបស់យើងវាវេទនាយើងចំណានឯងហើយមិនបណ្ណសម្បត្តិនៅដល់ចឹងទៅយ៉ាជុនក៏និយាយទៀតថាឥឡូវនេះហោះពេលពេលករាយចប់ទៅហើយហើយតម្លៃខែនៅទីនេះក៏បានបងរួយដែរមិនអីយកលុយមកវិញបានឡើយបង នៅសម្ភារៈនៅហ្នឹងណាឥឡូវខ្ញុំចេញទៅវិញហើយយើងបកមកមើលសុបិនឯនេះវិញនាងហ្នឹងនឹងអង្គុយធ្វើអាស័យមិនដល់យប់ណាយប់ណីតែម្ដងហើយតើសេចេញមកហ្នឹងគឺសត្វតាជាពាក្យប៉ៃដែលយល់ចន់បាននិយាយជាមួយនាងកាលពីមុនហ្នឹងឯងឃើញអញ្ចឹងអីអត់ដឹងនិយាយថាមិនខ្មោងអាមេរៀនអីស្រួលបួរហ្នឹងហិរអាចចាស់ចាំសោះប៉ុន្តែមិនចាំមកពាក្យអញ្ចឹងអញ្ចឹងអីនេះហ្នឹងសង្ស័យតែសុបិនមានអារម្មណ៍ទៅលយចូលណៃហ្មងហើយដល់នៅយប់ ប្រើចៃរំលែកគ្នាអញ្ចឹងទៅទោះបីតែរឿង lavar កឡោអីហ្នឹងក៏ចៃគ្នាដែរតរតែអញ្ចឹងហ្នឹងបានគេហៅតែមិត្តរួមបន្ទប់ហើយនៅយប់បន្ទប់ទៀតមកយើងក៏បានដឹងរឿងមួយគឺការដែលយ៉ាវជូនចៃរងថ្ងៃហ្នឹងគឺជាលួយរបស់បងប្រុសគេសោះលក្ខណៈថាបងប្រុសយ៉ាវជូនហ្នឹងទាញយ៉ាវជូនតែចេះពីគ្រូសាស្ត្រអ្នកមានហ្នឹងអីអញ្ចឹងណាហើយនៅយប់នេះដែរយ៉ាវជូនហ្នឹងក៏បានដាច់ចិត្តសុំអែកឯកសារពីបងរបស់គេជំនួសឲ្យប៉ាគេវិញដោយសារតែសុំពីប៉ាគេថ្ងៃមុនហ បារយហើយពេលដែលជឿចាពេកអញ្ចឹងទៅគេក៏បានចេញទៅរដ្ឋយាជនបន្តិចហើយគ្នាមកដល់ហ្នឹងស្មានតែមកនិយាយឆ្លោះគ្នាអីហ្នឹងតាតាមពិតទៅគឺមករៀបរាប់អាយយាជនហ្នឹងបានដល់សាប់គ្របថាស៊ូប៊ីនឹងចូលចិត្តអីគេខ្លះហើយក៏មិនចុះចិត្តអីគេខ្លះខ្ល้ายថាខ្ល้ายទៅជាសងសារនឹងគ្នាហើយអត់ដឹងដូចគេអីអញ្ចឹងណាយាជនវិញពេលរាប់បានស្នាប់ចាប់ហើយក៏តែដៃឯមួយហ្មងទៅបន្ទាប់មកទៀតមកចាន់គីក៏ចង់ខ្ល้ายទៅជាមើលល្អជំនួសយាជនម្នាក់ផងដើម្បី ម៉ៅយ៉ាវជុនក៏បានដើមមកបងប្រុសរបស់គេដែរបងប្រុសគេហ្នឹងហ្នឹងក៏ជាប្រហ្វេសស័រម្នាក់នៅក្នុងសាលានេះដែរបងប្រុសយ៉ាវជុនណាយកប្រមឯកសារនោះទៅតាមប្អូនប៉ុន្តែគឺដោះដូររឿងមួយគាត់មិនចង់ឲ្យយ៉ាវជុនហ្នឹងទៅញ៉ាំមហាជុំគ្នានៅផ្ទះឡើយតែយ៉ាវជុនណាគេអត់ខ្វល់ទេឯកសារក៏គេយកហើយផ្ទះហ្នឹងក៏គេទៅដែរព្រោះអីនៅទីនោះក៏ជាគ្រួសាររបស់គេនោះអីលោកបានមួយសន្ទុះទៀតមកយ៉ាវជុនក៏បានចេញតាមស៊ូបៀនបន្តិចដោយសារតែការពីរផឹក៣ហ ញោមពីអារម្មណ៍របស់ជនឯងតែញោមហ្នឹងតែនិយាយតរែអញ្ចឹងញោមស្គាល់ជនឯងអត់ច្បាស់ហេអញ្ចឹងហើយឯងធ្វើឲ្យញោមខ្លាចចាហើយយាយជូនហ្នឹងអត់អស់សង្ឃឹមត្រឹមនឹងទេគេក៏បានសួរថាអញ្ចឹងសេះច្បងអត់ចង់ស្គាល់ញោមវិញអញ្ចឹងសូប៊ីនេះដូចរៀងតាក់តើតើដែរហ្នឹងណារួយហើយក៏ឆ្លើយថាតៃទួយដែរញោមឆ្ងល់ហ្នឹងព្រោះតែញោមជិះមនុស្សបកការឆ្ងល់មិនមែនមកពីញោមចេះចិតជនឯងទេណាឲ្យច្បាស់កន្លែងហ្នឹងផងមොននិយាយតែអញ្ ហើយជឿនាងក៏បានមកឃើញហើយបានឃើញអញ្ចឹងទៅហ្នឹងមិនមែនមានអារម្មណ៍ល្អអីទេហើយបន្ទាប់ពីនោះទៀតមកយាយជុនបានយកឯកសារដែលបានពីបងប្រុសរបស់គេហ្នឹងយកមកឲ្យស៊ូយ៉ុនរីអាយស៊ូយ៉ុនវិញក៏បានសងលុយមកចំនួនទៅឲ្យយាយជុនវិញទាំងតែយាយជុនហ្នឹងបានឲ្យចិញ្ចិញពិចិត្រប៉ាត់ប៉ាត់សោះហ្នឹងណាតុបតែជាអញ្ចឹងក៏ស៊ូយ៉ុនហ្នឹងមិនទៅយកឡើយដោយសារតើគេគិតថារបស់នៅក្នុងលោកហ្នឹងគឺមិនមែនហ្វ្រីឯណាយាយជុនក៏បាននិយាយ មកជួងនឹងព្រោះតែចង់អគុណគាត់បានធ្វើការជាមួយគាត់តើក៏មានគំនិតអាចធ្វើឯងនឹងប្រឡងជាប់នៅក្នុងការសិក្សាអត្តបណ្ឌិតហើយពេលហ្នឹងនាងហ៊ានយកចូលទៅឲ្យផ្ដោះទេនាងសោកចិត្តឈឺនឹងຫມໍទ្វាហើយនាងក៏បានដឹងថាពេលនេះប្រហ្វេសស័រសុងបានឲ្យបារម្ភម្នាក់នេះមកធ្វើជាជំនួយការរបស់គាត់បានទៅហើយហើយឪពុកហ្នឹងក៏ខូចមិននយដែរឯកសាររបស់ស៊ូប៊ីនសោះហ្នឹងស្ទើរតក់ឈ្មោះរបស់គេចេញរួយហើយក៏និយាយថាឯកសារហ្នឹងគឺជារបស់គេទៅវិញបន្ទាប់មកទៀតមកយើងក៏បានឃើញ ហើយបានបន្តិចមកហេជីហ្នឹងមិត្តរបស់នាងក៏បានមកស៊ូបៀនថាស៊ូបៀនឯងតែត້ອງចំនួនយាយជនមែនបើយើងដឹងថាចូលណាចូលចិត្តមនុស្សធម្មតាធម្មតាបែបនេះយើងទៅតាត້ອງគេឲ្យបានមុនមកទៅហើយចាំមើលមើលថាតំណែងតំណងរបស់ពួកនាងតែត້ອງគ្នាបានប្រមាណផ្កើងដែរនិយាយទៅមួយថ្ងៃហ្នឹងពេលដែលស៊ូបៀនដើរតាណាមកណាក៏ដហើយគឺតែមានគេតាមសម្លងនាងសុកសៀវនាងឲ្យមួយលើមួយក្រោមរហូតដោយសារតែនៅសុកសោកស្រាប់តែមានលេខធ្លាយពលរដ្ឋថានាងហ្នឹងយាយ ពេលឲ្យសូបៀននៅពីតូចនោះនាងធ្លាប់ជួបបញ្ហាតែគេប៊ូលីតែពួកគេហ្នឹងប៊ូលីនាងថាគឺជាកូនកំព្រៀម្ដាយនឹងរត់តាមប្រោះហើយបើអើវិញយកស្រីស្នេហ៍មកធ្វើជាប្រពន្ធអីអញ្ចឹងណាម្លោះហើយនៅពេលបច្ចុប្បន្ននេះពេលដែលអ្នកបានឃើញកសែផ្នែកទាំងអស់នឹងហើយធ្វើឲ្យនាងទប់បារម្ភមិនបានទេហើយនាងពិតជាពិបាកដល់ដងខាងព្រាមព្រាមហ្មងណាដល់ពេលដែលអ្នកមានបញ្ហាអញ្ចឹងទៅមនុស្សដែលអ្នកបានដាក់ឃើញមុនគេហ្នឹងគឺជាយាវចូនតែម្ដងហើយសំខាន់ទូរស័ព្ទមកគេ ដែលង៉េះឡមមតើមកបែកញើសជោគដែរគេក៏បានសួរថាតាសើសច្បងមានរឿងអីមែនស៊ូបៀនវិញណាទូសាបតើរកគេទេប៉ុន្តែឥឡូវហ្នឹងគេនិយាយពីថាមាត់រឹងនាងអត់ព្រមប្រាប់អីទេហើយណាមួយគឺជាអតីតកាលជីវចាប់របស់នាងផងហ៎រួយហើយនាងក៏បាននិយាយថាពេលដែលពួកយើងអត់តន់ស្គាល់គ្នាអ្វីអ្វីគ្រប់យ៉ាងគឺល្អខ្លាំងណាឥឡូវពួកយើងត្រាប់តទៅពេលនោះវិញទៅតែពាកសម្ដីទាំងអស់នេះហាធ្វើអាយយល់ចន់សែតខ្លាំងមែនតែនថារឿងគ្រួសារទៅសែតស្របតែរឿង គាត់បានបានជប់ឡើងឲ្យសុបិនៅធ្វើការជាមួយគាត់ទៀតហើយមនុស្សល្អអីស្រួលបួរហ្នឹងអត់ចង់ឲ្យនៅទេចាំមើលមើលថាប៉ិខុយហ្នឹងធ្វើបានគាត់មិនខ្លះហើយនិយាយអញ្ចឹងក្រុមសេះច្បងពីរនាក់នេះយ៉ាបានរើសបានសិភើនៅរបស់សុយនអញ្ចឹងតើក៏ធ្វើឲ្យពួកគេគិតថាការប្រេសិនរបស់សុយនហ្នឹងអាចត្រូវធ្វើទៅតាមការឡើយពីរនាក់ហ្នឹងនិយាយពីខុយមែនទេថាមិនចង់ចូលក្រុមជាមួយសុយនហ្នឹងក៏មិនអីដែរប៉ុន្តែលើហ្នឹងហិចិត្តចាំប្លែងគេទៀតលុះដល់ពេលយប់ឡើងពេលដែល យាយជុនក៏បានចូលជំរងយ៉ងរ៉ានពេលដែលពួកគេនិយាយគ្នាបានបន្តិចទៅយាយជុនក៏បានដឹងថាយ៉ងរ៉ាហ្នឹងគឺជាម្ចាស់របស់ស៊ូយ៉នគេពិតជាមិននឹកស្មានថាស៊ូយ៉នហ្នឹងជាមានមុននឹងគេអ៊ីចឹងសាហើយនៅយប់នោះទៀតសាអត់យាយជុនក៏បានរកឃើញសភាពនៅនៅក្នុងកតារបស់សិស្សច្បងខុយខុយហ្នឹងបែបនេះហើយគឺមានតែយកទៅទុកឲ្យស៊ូយ៉នវិញហ្នឹងឯងភ្លៀមនឹងដែរស�តស៊ូយ៉នក៏បានទូសាក់មកគេតវងគេស្មានតែស៊ូយ៉ននឹងជិះច្រឡំមកគេអីតើតែមានណាស៊ូយ៉នហ្នឹងបានមកបបួលគេញ៉ាំអាហារពេលល្ងាចទៀតផងគ្រាន់តែបានលើអ៊ីចឹងហើយយាយជុនឡើងខ្វល់ជំរងសិ អាច័តប៉ុន្តែពេលគេបានមកដល់គេលាំងខកសង្គមមែនតែនដោយស៊ូយ៉ុនគេបានធ្វើការនៅក្នុងខាងមួយនេះហើយគេអាចចង់បើកស្ទេកម្ចាស់នេះឯងស្មានតែថាមកប្របួនញ៉ាំអីជាមួយគ្នាអ ን តាប៉ុន្តែយ៉ាងណាក៏ដោយពេលរាជជនបានញ៉ាំរួយហើយគេក៏នៅអង្គុយចាំតរតែស៊ូយ៉ុននឹងចេញពីធ្វើការវិញហើយគេអាចពិតជាអត់យល់សោះតែម្ដងហើយគេមកដល់គឺដើម្បីតែអញ្ចឹងមែនស៊ូយ៉ុនក៏បាននិយាយថាពេលណាដែលយើងបើកករបបលួយរបស់យើងទៅវារំលឹកយើងពីឯងហើយពេលដែលយើងឃើញកលលៃរបស់ឯងយើងក តោះតែតាថៃបានយើងធ្វើមិនការអញ្ចឹងឥឡូវអាយបានឃើញហើយគឺយើងពិតជាមិនណាយធ្វើការទេពេលដែលយើងឃើញឯងយើងក៏បានតែឃើញទៅការប៉នប្រោររបស់យើងបែបនេះហ្នឹងវាធ្វើឲ្យយើងឈឺចាប់ខ្លាំងណាស់ឥឡូវឯងបានឃើញស្ថានភាពរបស់យើងអស់ហើយពួកយើងមិនណាយខែទៅចម្រិតជាមួយគ្នាបានទេហើយក៏មិនចាច់មិនខែទៅចម្រិតជាមួយគ្នាដែរយាយជុនក៏បាននិយាយទាំងឈឺចាប់ថាអកូនសេះច្បងសម្រាប់អាហារមួយពេលនេះរួយហើយគេក៏បានដាក់ចេញទាំងកដោកដោនៅក្នុងចិត្តគ្រាន់តែចង់បានមិត្តបិទម្នាក់ហ្នឹងហាក់ឯងក៏ អាយាជោនឹងសម្រាប់ចាត់តើឥឡូវហ្នឹងអាចចង់នៅខាងគេឬមួយក៏ចង់នៅខាងសុយុនអាយាជោណាស់គេក៏បង្ហើបតើអានចាត់ជាមួយនឹងសុបៀនហើយនឹងសុយុនផងមឡាហើយគេក៏បានជ្រើសរើសយកក្រុមសិស្សច្បងយ៉ាប់យ៉ាប់ហ្នឹងតែម្ដងតើនិយាយតើគេចិត្តតែរើសឲ្យតើបានរួយរួយទេចំណាយឯសុបៀនឯនេះវិញនាងក៏បានចូលមកសួរបច្ច័យប្រហ្វេសស័រសងបន្តិចនាងដូចជាមិនអះចិតសោះហើយប្រអ្វីបានជាប្រហ្វេសស័រហ្នឹងបញ្ជប់នាងអញ្ចឹងប្រហ្វេសស័រនោះក៏បាននិយាយថាថាបាទនាងច ចុះនាងតាំងពីដងមកហ្មងញោមស្អប់ណាស់មនុស្សណាដែលលោបលន់ហើយខ្វះសមត្ថភាពថែមទាំងទៅប្រព្រឹត្តអ្នកផ្សេងទៀតខ្ញុំឃើញវាទាំងអស់នៅក្នុងខ្លួននាងបន្ទាប់ពីបានស្ដាប់ចំណាយនឹងហើយស៊ូប៊ីននេះនឹងប្តេជ្ញាអាកូនខ្លាំងណាស់រួចហើយនឹងក៏បានចេញទៅវិញបាត់ទៅដល់ពេលបានឃើញអញ្ចឹងប្រហ្វេសស័រសុងនឹងដូចរៀងឆ្ងល់ឆ្ងល់ដែរហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃស្អែកស៊ូយ៉នបានយកឯកសារដែលយាយជុនបានឲ្យគេការពារលើកមុនហ្នឹងយកមកឲ្យស៊ូប៊ីនព្រោះតែស៊ូប៊ីនហ យើងឃើញសេះច្បងពីរនេះណានាំគ្នាមកកោស៊ុយយ៉ននិយាយតើឲ្យដូចតានធ្វើបាបស៊ុយយ៉នហ្មងណាដើរនៅពេលនេះស៊ុយយ៉នធ្វើការនៅកន្លែងកណ្ដាលទីនឹងឯងហើយស៊ុយយ៉នហ្នឹងគេពិតជាអត់ធ្មត់ខ្លាំងណាស់គេនៅធ្វើការតគេទេរីឯសេះច្បងពីរនេះហ្នឹងណានៅឈរនិយាយតើប៉ែឡើងខ្ទាតទឹកមុតពេញនឹងបឡាហើយស៊ុយយ៉នក៏បានសួរថាអ្នកទាំងពីរអាចមានខួរគេទេខ្ញុំឆ្ងល់ដល់នេះដែរយកខួរកបាមកប្រាប្រាសអត់ហ្នឹងឬមួយក៏ຕົកខួរហ្នឹងសម្រាប់ ចាប់មកការងារព្រលៀមមកក៏បានមកស្ដេចឲ្យស៊ុយយ៉នផ្លែនគាត់ថាកន្លែងហ្នឹងមិនមែនកន្លែង Playground អីទេណាមិនក៏មកឆ្លោះគ្នាមកធ្វើការអញ្ចឹងរួយហើយក៏មកឲ្យប្រាក់ខែស៊ុយយ៉នទេថែមទាំងឲ្យស៊ុយយ៉នហ្នឹងណាសងថ្លៃខុសខានទៀតផងហើយលឺពានិទៅទៀតគឺគាត់បានប្រជុំការងាររបស់ស៊ុយយ៉ននៅទីនេះហើយចេះដល់គាត់ចេញមកដូចជាអាចចេះរកខុសត្រូវអីហើយបានស្រួលបួសហ៎ហើយចៃដាល់នៅពេលនេះយ៉ាវជុនណាបានមកលួយឃើញទេពភាពនេះទាំងអស់បន្ទាប់ពីនោះ ឯកូននិយាយថាមនុស្សហ្នឹងមិនបាក់រមមកធ្វើការទេនិយាយទៅលក្ខណៈថាគាត់ចង់គេប្រវាញ់កម្លាំងការងារអីហិចឹងណាលុះដល់ពេលដែលស៊ូយ៉នចេញពីកន្លែងហ្នឹងមកយើងឃើញយ៉ងរ៉ានហ្នឹងដាក់តាមពីក្រោយគេជាប់នាងពិតជាបារម្ភពីគេខ្លាំងណាស់ប៉ុន្តែនាងមិនហ៊ានដើរមកចិតគេឡើយនាងក៏សាក់ចិត្តទរស័ព្ទមកកានស៊ូយ៉នបន្តិចទៅដល់ពេលដែលស៊ូយ៉នឲ្យលឺទរស័ព្ទនាងចឹងណានាងរត់តែមិនហ៊ានចូលមករំខាននាងក៏ចេះតែដើរតាមពីក្រោយយ៉ាងស្ងាត់ ហើយអ្នកទាំងអស់គ្នារងចាំតាមដានទស្សនានៅភីក្រាយទាំងអស់គ្នាទៀតណាអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាហើយរងចាំជួបជំរំមីថានីម្ដងទៀតនៅវីដេអូក្រោយខន្សាមីដាអញ្ញង